បាទអញ្ញាក្រុមព្រមសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកម្មឆានែលរបស់ខ្ញុំបាទថ្ងៃសំឡេងនៅអត្តបត្តិបាទតរស្ងមួយដែលមានចំណងជើងថាគណៈកក្រុមហ៊ុនសិនទ្រីមិនព្រមចាញ់ឡានទៅប្រម៉ូសម្រាប់តាមការព្រមព្រៀងនោះទេរដ្ឋបាលរាជនីភ្និញសោកស្តាយចំពោះតង្វើរបស់គណៈកបាទប្រិយមិត្តនេះគឺធានតោនឹងគណៈកប្រម៉ូសម្រាប់ដែលពីម្សិលមិញនេះឃើញថាលោកអភិបាលក្រុងបាទដឹកនាំដោយលោក អីដាមខូនស្រីនឹងបានបាទចောက်មកធ្វើការដោះស្រាយហើយចောက်ហាត់អវ័យបានជាកម្មករនឹងនៅតែមិនព្រមធ្វើការទៅទៀតបាទយើងឃើញហើយសម្រាប់បាទប្រមាណថ្ងៃស្អោះបាទក៏ដោយភ្នំទៅឲ្យបាទទៅកន្លែងណាក៏ឃើញបាទសម្រាប់ដែរបាទអញ្ចឹងទេយើងមកតាមដានបន្តមើលថាតើមូលហេតុអវ័យបានជាបាទកម្មករនឹងមិនព្រមចូលធ្វើការតាមកិច្ចសន្យា រដ្ឋមន្ត្រីមកដល់ថ្ងៃទី8ខែតុលាឆ្នាំ2020នេះគណៈកម្មការក្រុមហ៊ុនសន្តិបន្តមិនចេញប្រម៉ូសំរាមតាមការព្រមព្រៀងក្នុងកិច្ចប្រជុំរោគតំណស្រាយកាលពីម្សិលមិញនោះទេនេះតាមសេចក្តីជូនដំណឹងថ្មីរបស់រដ្ឋាភិបាលរាជនគរភ្នំពេញដែលបង្ដាញសារព័ត៌មាន Fresh News ទៅតាមទទួលបាននៅព្រឹកមិញនេះ រដ្ឋបាលរាជធានីភ្នំពេញមានការសោកស្ដាយយ៉ាងខ្លាំងចំពោះតង្វើរបស់គណៈកម្មការនយោបាយចិត្តរបស់ក្រុមហ៊ុនក្រុមហ៊ុនសិនត្រីមួយចំនួនដែលបានបានគ្រប់កិច្ចប្រំប្រែងដូចមានចែងនៅក្នុងកំណត់អង្គប្រជុំដែលបានធ្វើឡើងនៅថ្ងៃទី7ខែតុលាឆ្នាំ2020ម្សិលមិញនេះក្រមអធិបតីភាពលោកខួនស្រេងអភិបាលរាជធានីភ្នំពេញសូមរំលឹកថាក្នុងអង្គប្រជុំរោគដំណោះស្រាយក្រុមភិគីទាំងអស់ពិសេសគណៈកម្មការក្រុមហ៊ុនសិនត្រី បានប្រំពៃនៅខាងក្រោមទីមួយចំពោះសំណើរបស់គណៈកម្មការនយោបាយចិត្តទាមទារឲ្យក្រុមហ៊ុនដោះស្រាយពេលបញ្ចប់កិច្ចសន្យាក្រុមហ៊ុនទទួលដោះស្រាយតាមច្បាប់ស្ដីពីកាងារឲ្យរដ្ឋាភិបាលទទួលពេញ ជាអ្នកទទួលខុសត្រូវទី2ចំពោះការងាររបស់កម្មកករនិយោជិតទៅថ្ងៃខាងមុខរដ្ឋបាលរាជធានីភ្នំពេញដំណេមិនឲ្យបាត់បង់ឡើយទោះបីក្រុមហ៊ុនសន្ត្រីដេញថ្លៃជាប់ឬមិនជាប់ក៏ដោយទី3សូមឲ្យកម្មកករនិយោជិតទាំងអស់គ្នាចូលធ្វើការងារជាធម្មតាវិញចាប់ពីរសៀលថ្ងៃទី7ខែតុលាឆ្នាំ2020នេះតទៅប៉ុន្តែជាស្ដែងនៅថ្ងៃទី7ខែតុលាដល់ដែលកម្មកករនិយោជិតដែលជាអ្នកបោកបော်បានកែប្រែຈັດមិនព្រមចេញឡានទៅប្រមូលសម្រាមតាមការព្រំព្រៀងនោះឡើយ បាទប្រិយមិត្តនេះគឺអតតកតនឹងបញ្ហាកម្មកកបាទធ្វើកោតកម្មដើម្បីតែទៀមទានៅសារៈប្រយោជន៍មួយចំនួនហើយពីម្ចាស់មិនមែននេះត្រូវបានអាដាមខូនស្រេងនឹងបានដោះស្រាយរួចរាល់ហើយប៉ុន្តែមិនដឹងថាមូលហេតុអ្វីបានជាខាងកម្មកប្រមូលសំរាមហ្នឹងបែរជានៅតែមិនព្រមបាទចាញ់ឡានបាទធ្វើការដូចដើមដដែល បានចឹងទេយើងចាំមើលថាតើគណៈកម្មការគេសំណុំពរអ வை ទៀតបានជាមិនព្រមធ្វើតាមកិច្ចព្រមព្រៀងបែបនេះទៅវិញបាទអរគុណណាស់ប្រិយមិត្តសម្រាប់ការតាមដានទស្សនានៅអធិបទរបស់ខាងនេះ